ហើយរាវយើងសំរាយនៅលើ global វាឬក៏លើ interface ឬ interface អានេះទាក់ទងជាមួយនឹង bandwidth utilization អូខេឥឡូវ bandwidth utilization នេះចង់មានន័យថានៅពេលដែលឧទាហរណ៍ថា bandwidth យើង10 meg ពេលយើងធ្វើ eRGRP eRGRP វាប្រើប្រាស់ bandwidth ថា5 meg ដើម្បីធ្វើការ send hello send update នេះទេក្រៅពីហ្នឹងគឺវាអត់ប្រើទេអញ្ចឹងន័យថា default eRGRP you only up to 50% of interface bandwidth for eRGRP information which prevent eRGRP process from over utilizing a link not allow enough bandwidth for routing normal traffic អញ្ចឹងន័យថាបើសិនជាយើងធ្វើ eRGRP ពី router មួយ router មួយបាទ speed នឹងបានតា1មេកាឡាអញ្ចឹង eRGRP มันអាចបើសិនជាវា update ច្រើនហ្មងវាអាច update ក្នុងពេលតែមួយដល់មេកាឡាហ៎គឺវាប្រើយ៉ាងខ្លាំងណាស់គឺអស់ទៅ 50% ហ៎ហើយការប្រើហ្នឹងយើងអាចមាន command កំណត់ឲ្យវាប្រើទៀតជាងនឹងទៀតយើងអាចឧទាហរណ៍ថា GDP គឺ 50% អញ្ចឹងយើងអាច set វាទៅ 20% បានហើយឬក៏ set 10% ក៏បានដែរអញ្ចឹងបើថាចង់ set កុំឲ្យវាប្រើ bandwidth ច្រើនគឺយើងអាចចូលក្នុង interface ហើយពាក្យថា IP bandwidth percentage eRGRP AS number អញ្ចឹងទៅដាក់បាន percentage ដូចថា 20% អញ្ចឹងដាក់តែ20បានអញ្ចឹងកុំឲ្យប្រើច្រើនពេកក៏តែបើសិនជា ethernet យើងគឺអត់បញ្ហាឯង traffic send update វាមិនដែលឡើងដល់1 meg ទេអញ្ចឹង ethernet យើងឡើងដល់ 1G អីនោះ 100 meg អីនោះអញ្ចឹងអានេះគឺអត់សូវ concern ទេconcern ខ្លាំងនៅក្នុងនេះគឺកាលពីមុនដោយសារ speed bandwidth នៅលើ WAN interface តិចជួនកាល WAN ខ្លះតែ 64K ណា 64 គីឡូ IPSC ទៅក្រៅអញ្ចឹងទៅឬក៏ 1 meg IPSC ទៅក្រៅទៅអញ្ចឹងបបាក់អញ្ចឹងបើសិនតែយើងចង់ធ្វើ eRGRP គឺយើងអាចកាត់បន្ថយកម្រិតការ send update ហ្នឹងគឺ set ច្រើនពេកហើយវាស្ដាប់តែឧទាហរណ៍ 60K អញ្ចឹងឲ្យ send 50% ឬ 20% បានអញ្ចឹងឲ្យ eRGRP រៀងយឺតតិចទៅហើយពួក IP version 6ក៏ដូចគ្នាដែរ IP version 6យើងចង់កែវាគឺយើងចូលក្នុង router IP version 6ហើយយើងបែរពាក្យថា IP version 6 bandwidth percentage អញ្ចឹងកុំបោះវាប្រើច្រើនពេកយើងដាក់បន្ថែម set ដល់ 20% អញ្ចឹងទៅឬក៏ 10% អញ្ចឹងទៅយល់ពាក្យកន្លែង bandwidth utilization កន្លែងនេះហ៎យ៉ាងនេះខ្ញុំនិយាយម្ដងទៀតទាក់ទងនឹង bandwidth utilization មានន័យថាជា default ឧទាហរណ៍ interface យើង 100 meg eRGRP បើសិនជាវា send update ច្រើនមែនទែនគឺវា send អស់ខ្លាំងហើយ 50% អញ្ចឹង 50% វា speed bandwidth អស់ប៉ុន្មានអស់50 meg អាហ្នឹងបើថាវាឡើងខ្លាំងហ្មងក៏មិនតែការ send traffic update វាមិនតែធំដល់50 meg ទេអញ្ចឹងបើ ethernet គឺអត់បញ្ហា ethernet គឺ bandwidth update វាមិនតែអស់ដល់1 meg ក៏មិនតែយើង concern ទៅតងនឹង bandwidth របស់យើងគឺទៅតងជាមួយនឹង WAN link ពីមុន WAN link speed វាយឺតយើងទិញមកបានតែ 64K 128 គីឡូអញ្ចឹងណាអញ្ចឹងបើសិនជាឲ្យវា send update តាម 128 គីឡូនឹងតែម្ដងអញ្ចឹង bandwidth យើង traffic ដែលយើង send data គឺ send លេខរួចហ្នឹងចេះប្រហែលអញ្ចឹងយើងអាចកំណត់ឲ្យ eRGRP នឹង see bandwidth ច្រើនពេកដើម្បី send update អញ្ចឹងឲ្យវា see តែ 20% see តែ 10% ឬក៏ see តែ 50% ជា default
េអានេះតេតងជាមួយនឹងការ configure តេតងជាមួយនឹង hello និង hello timer whole timer អញ្ចឹងនៅក្នុង OSPS យើងមានអីគេ hello interval ហើយជាមួយនឹង dead interval ដល់ពេល ERGRP វាមានតែទេវាប្រើជា hello ហើយជាមួយនឹង whole timer វិញអញ្ចឹងជា default បើសិនជា bandwidth យើងជា T1 1 megahertz megahertz hello វាមិន hello វា60 second តែម្ដងអញ្ចឹង hold tone hold down វាគឺ108អញ្ចឹងមិនន័យថា3ដងនៃ hello បើ OSS មិនដង4ដង ERGRP តែ3ដងឯង hold down timer ហ្នឹងគឺដូចជាមួយនឹង dead interval អញ្ចឹងន័យថាបើសិនជាវា send hello ទៅ3ដង3ដង neighbor យើងអាច reply ទេមិនមែនថាគេហ្នឹងគឺលេខមាន agency ជាមួយយើងហ្នឹងអញ្ចឹងយើងផ្ដាច់ neighbor ហ្នឹងចោលបើសិនជា speed លឿនដូច internet យើងរងហើយគឺជា5 second set ម្ដង5 second set ម្ដង5 second set ម្ដងអញ្ចឹងដូចយើង100 meg អញ្ចឹងគឺវា5 ទីវា set ម្ដងហើយ5 second 5 ទី set ម្ដង5ទី set ម្ដងអញ្ចឹងវាថា3 hello អត់មានឃើញឆ្លើយតបទេ neighbor ហ្នឹងដាច់អញ្ចឹងអាពីរនេះគឺដូចគ្នាជាមួយនឹង OSPS ជាលក្ខណៈ hello interval and interval ERGRP hello interval គឺ hello interval ដូចគ្នា OSPS and interval ERGRP whole time ក៏ប៉ុន្តែខុសគ្នាត្រង់ថា ERGRP និង OSPS បើ ERGRP hello និង that interval ខុសគ្នាក៏បាញ់ហើយដល់ពេល OSPS តា hello ជាមួយនឹង that interval ខុសគ្នាគឺតែបើថាវិញជាជាបញ្ហាអាណាតូចជាយកតាអាតូចជាពុទ្ធោយើង send 5គេ send ប៉ុន្មានគេ send 10ម្ដងអញ្ចឹងដល់ពេលយើង send ទៅគឺគេ5ទីគេចាប់តាម send របស់យើងដល់អូខេនេះតទៅជាមួយនឹង hello ហើយជាមួយនឹង whole timer ទៅមកទីគឺយើងតទៅជាមួយនឹងការ load balance ជា default នៅក្នុង routing បើសិនជាមានផ្លូវ2ដូចគ្នាអញ្ចឹងវាធ្វើខ្លួនម៉េចផ្លូវ2មាន matrix ដូចគ្នាវា load ដែរមែនទេនៅក្នុង EIGRP load balance មាន2 load balance ទី1គេហៅថា equal cost load balancing load balance ទី2គេហៅឈ្មោះថា undefault cost load balancing ដែលក្នុងនេះមាននិយាយអត់វានេះគេ mention តែតតងជាមួយ default call ទេឧទាហរណ៍ថាពីឧទាហរណ៍ពីខ្ញុំអញ្ចឹងទៅតាមស្វាក្រោយហ្នឹងអញ្ចឹងបើសិនមានផ្លូវ2មាន matrix ស្មើគ្នាគឺយើងយកផ្លូវនោះដាក់ចូលក្នុង routing table ទាំង2អញ្ចឹងទៅគណេះ2 packet ទៅគណេះ2 packet ទៅគណេះ2ទៅគណេះ2អានេះថាតែ load balance ហ្នឹងអូខេអញ្ចឹងតតងជាមួយនឹង load balance ហ្នឹងគឺយើងអាចដាក់ឲ្យរហូតដល់32 load balance រាវអញ្ចឹងមានន័យថារាវនឹងបាន32ផ្លូវក៏តែយើងមិនដែលដាក់ច្រើនឡើងទេជា default ដូចជា4ផ្លូវជា default 4ផ្លូវអញ្ចឹងយើងអាចដាក់តែ4ហ្នឹងក៏បានឬក៏ថែមប្រមាណទៀតក៏បានដែរលីង balance ណា link balance link balance ដូចដោយអត់មានទេ link balance មាន link link គឺផ្លូវ balance តែឲ្យផ្លូវឲ្យ link នឹងវា balance គ្នាអញ
តែអត់មានលោតបាឡែនទេអាហ្នឹងហ៎លោតបាឡែនគេថាយើងផ្លូវកណ្ដាល 10% ណែ 10% អញ្ចឹងសិនតែ 10% ណែ 10% 10% លីងអាចជាឆ្នៃខ្លួនឯងដើម្បីមានដីដូចគ្នាអញ្ចឹងក៏បានដែរប្រហែលថាបើធ្វើគេត្រូវហ្មងគេប្រើពាក្យលោតបាឡែនដល់លឿនលោតបាឡែនដែរលោតបាឡែនទីអត់ញ៉ៅដែលលឺដែរតែថាបើសិនតែគេមានន័យក្នុងចង់មានន័យមិនខ្មិចតែថាយើងកាត់យល់លីងលីងបាឡែនមិនតែឲ្យលីងពីរនឹងស្មើគ្នាអញ្ចឹងណាអានេះវាត្រូវតែអញ្ចឹងវាគេនិយាយអញ្ចឹងអូខេអញ្ចឹងបើសិនតែជា report វាមាន4ណាណាបើយើងចង់ disable វាយើង set ទៅកន្លែង maximum path នៅក្នុង router eGRP ហ្នឹងគឺ set តែ1ទៅលេខមាន load balance ហ្នឹងអញ្ចឹងវាយកតែ best path 1ទេមួយណាដែលល្អជាងគេវាយកតាមផ្លូវហ្នឹងបើ1មានន័យថាអត់មាន load balance ទេមានតែផ្លូវ path បើយើងមានថា maximum path មានតែយើងយក router តែ1ទេឧទាហរណ៍ router 2ដូចគ្នាអញ្ចឹងគឺយកតែ1មិនអាចយក2បានទេបាទជា default នេះ4ជាងអាចយក14ណានេះផងនេះផងដាក់ចូលក្នុងរ៉ាទីតំបន់ទាំងអស់ក៏ប៉ុន្តែបើសិនយើង set តែ1គឺមានតែ1គត់ដែលអាចដាក់ចូលក្នុងរ៉ាទីតំបន់ដាច់វាមើលនៅក្នុងឯមុនយើងមើលទៅតងជាមួយនឹង feasible successor បើសិនជាមាន feasible successor ដែរវាយកអា feasible successor ឬក៏ backup នឹងដាក់ចូលក្នុងរ៉ាទីតំបន់ទាំងអស់អញ្ចឹងបើសិនយើងដាក់ maximum path នឹងមានន័យថាយើងមាន successor រាវអាចមានច្រើនអាចមាន2ឬក៏4ជា default 4អញ្ចឹងយើងអាច set រហូតដល់32យើងនិយាយថាមាន successor រាវ32 successor រាវប៉ុន្តែបើថាយើងចង់ disable វាយើង set maximum path ទៅតែ1អញ្ចឹងយើងមាន successor រាវតែ1ទេក្រៅពីនោះគឺជា feasible successor ឬក៏អត់មានតែម្ដងហើយអានេះទៅតងជាមួយនៅក្នុង IP version 6យើងអាចចង់មើលរាវវាបើថា load balance ណាយើងឃើញ show IP រាវយើងក៏ឃើញមានរាវនេះមួយមែនទេចែងតាមផ្លូវណាខ្លះចែងតាម interface serial 0 ឬ0ហើយនៅ0ឬ1យើងមិនដឹងថាសិនទៅនោះពាក្យកណ្ដាលសិនទៅពាក្យកណ្ដាលអានឹងគឺហៅថាជា load balance ហើយហើយឥឡូវ load balance គឺអត់មានអីបាទទេអត់យើងដឹងទេចង់កែវាគឺយើងចូលក្នុង router យកជា PAM បាននេះដើម្បីពាក្យថា maximum path ទៅបានហើយឥឡូវគឺយើងតាកតងជាមួយនឹង security ដើម្បីយើងធ្វើ update បានគឺយើងត្រូវការ security ដើម្បីការពារណាចេះ security យើងអាចថ្ងៃមុនយើងធ្វើនឹង OSPS យើងអាចប្រើ MD5 មែនទេដល់ពេលនៅក្នុង OS នៅក្នុង eGRP ក៏មាន MD5 ដែរអញ្ចឹងគេថា network administrator must be aware of the router are at risk from the attack adjust the end user device anyone with the packet sniffers such as wireshark can read information propagate between router អញ្ចឹងគេថាបើសិនជាយើង send router update ជា server យើងគាត់ដាក់ payment passive ណាវានឹង send update មក LAN មកយើងអញ្ចឹងបើសិនជាមាន computer ណាមួយគេ enable ជា sniffer packet sniffer ដូចជា wireshark គឺមើលឃើញហើយ router យើងគឺមាន center router ណាខ្លះអញ្ចឹងទៅយើងគេអាច save program មួយដើម្បីទាញយកព័ត៌មានចេញពី router យើងក៏បានដែរអញ្ចឹង end user ក៏យើងត្រូវប្រយ័ត្នដែរជួនកាល end user របស់យើងគឺគាត់អត់
អត់ចេះ hack ទេក៏ប៉ុន្តែ software នៅក្នុង computer របស់គាត់គឺបន្ត crack អញ្ចឹងគេចូល control computer គាត់បានអាហ្នឹងគេ attack មក router យើងវិញអញ្ចឹងយល់ល្អបើសិនជាយើងចង់ security គឺយើងប្រើ MFI ដើម្បីការ send update ទាំងអស់គឺ encryption ដើម្បី send update ពី router ទៅ router អូខេអញ្ចឹង MFI ហ្នឹងគឺមិនមែនតែ eIGRP ទេ Reperson 2ក៏ support eIGRP យើងក៏ support OSPF ក៏ support IIS ក៏ support BGP ក៏ support ដែរ MFI authentication ហ្នឹងអញ្ចឹងមានថា protocol នេះគេប្រើប្រាស់ច្រើនណាស់ MFI ដើម្បីការ security អូខេឥឡូវយើងដឹងថាវាទ្រឹស្ដីអញ្ចឹងឥឡូវរបៀបធ្វើវាធ្វើយ៉ាងម៉េចអូខេអញ្ចឹងដើម្បីធ្វើ MFI គឺទី1យើងត្រូវបង្កើត key chain key chain ឈ្មោះអីគេថាថា key chain ឈ្មោះ key 1អញ្ចឹងទៅណាទៅប្រទេសយើងដាក់ key ID key ID ដាក់លេខប្រមាណឥឡូវដាក់ key chain for EIGRP ទៅប្រទេស key ID គេថាអូខេ ID លេខ1ទៅប្រទេស key string key string នឹងគឺជា password ដើម្បីយកយកតែ crypt ហ្នឹងឯងអញ្ចឹង key string អញ្ចឹងកន្លែងនេះគឺដាច់ខាតត្រូវរាល់ router ទាំងអស់ត្រូវមានព័ត៌មានដូចគ្នា name ID name នេះគឺយើង specify ដើម្បីយើងយកតែ apply លើ interface ដល់ពេល key ID គឺសំខាន់ដើម្បីធ្វើម៉េចខាងអស់ដូចយើងគឺយើងដូចគេហើយដល់ពេល key string នេះគឺដូចគ្នាអញ្ចឹងអាពីរតម្លៃពីរនេះដូចគ្នាបើ key ឈ្មោះនេះមិនបាច់ដូចគ្នាក៏បានដែរអាចារ្យគាត់ថាយើងទាញយកដើម្បីតែ apply ទៅលើ interface chain របស់យើងប្រែប្រែគេចង្វាក់ចឹងអានឹងគឺគាត់ជាឈ្មោះមួយទេគាត់ថាទាញយកយើងបង្កើតជាម្ដងគីមួយហើយយើងយកទាញនឹងគីនឹងត្រូវអាប់ឡាយទៅ interface តាមមួយហ្នឹងទៅអូខេតែមកទៀតយើងចង់អាប់ឡាយគីនឹងទៅលើ interface ណាអញ្ចឹងយើងដាក់ចូលមក interface មួយណាទៅយើងវាយពាក្យថា IP authentication mode EIGRP AS #MFI អញ្ចឹងកន្លែងនេះបើស្នើក្នុង OSPF ដូចជា comment IP OSPF authentication mistake digit លើណាអានឹងមានន័យថា interface របស់យើងនេះគឺត្រូវការ MFI authentication ទៀតទៀត MFI authentication អញ្ចឹងប្រាប់ key ផងយើងយក key ណាមកប្រើនៅក្នុង IP OSPF គេហៅថា IP authentication mistake IP mistake IP OSPF mistake digit key MFI ហើយដាក់ password ទៅតែដល់ពេល eIGRP របស់យើងគេហៅថា IP authentication key chain eIGRP ហើយ AS លេខប្រមាណហើយដាក់ឈ្មោះ key chain ដែលយើងកើតខាងលើនេះបាទនេះកន្លែងនេះដាក់ឈ្មោះតើយើងដាក់ name ដាក់ទីអីសាច់យើងទៅយើងចង់ដាក់ឈ្មោះអីអាលើនេះដូចគ្នាអញ្ចឹងអានេះដូចជា access list អញ្ចឹងណាយើងបង្កើត key ហើយយើងត្រូវទាញ key នេះមកប្រើនៅក្នុង interface ណា AS number នឹងគឺជាលេខ AS number របស់ eIGRP របស់យើងអញ្ចឹងEIGRP ដើម្បី install បានវាត្រូវការមាន AS អញ្ចឹងរាល់ EIGRP router ទាំងអស់ AS ដូចគ្នាហើយ key chain key chain ខាងក្រោយនេះគឺជា name ខាងលើនេះអញ្ចឹងអត់មានអីបានណាចង់ authentication បង្កើត key chain មួយឈ្មោះអីក៏បានដែរ key ID ដាក់ដូចគ្នាដាក់ key ID មកដាក់លេខ3លេខ3ដូចគ្នាខាងនោះដល់ពេល key string យើងដាក់អីគេដាក់ដូចគ្នាបើថា key string នេះគឺជា password ជា key ហ្មងនិយាយទៅអានេះ AS number នេះគឺសម្រាប់ថាតើ eIGRP យើង AS ប៉ុន្មានព្រោះដើម្បី enable router eIGRP យើងបើថា router eIGRP ដាក់លេខ AS ក្រោយមែនទេអញ្ចឹងលេខ1អាកន្លែងនេះក៏លេខ1ដែរយកលេខ1ដែរដូចគ្នា MFI អានេះគឺ
ដើម្បីប្រាប់ថាយើងយក MP5 authentication មកប្រើអានេះជា command ហ្នឹងតែ command ហ្នឹងអានេះយកបី MP5 យើងមក AN នេះគឺយើងចំនួនតែលេខ MP5 ហ្នឹងគឺពាក្យ MP5 យើងមកដាក់ខ្មៅដែរអត់ដាក់ខ្មៅតែពេលត្រូវដាក់ខ្មៅវិញណាហេហើយគ្មានអីទេ authentication មានអញ្ចឹងហើយយកនេះគឺការវាយរបស់គេណាឃើញទេគេវាយថាអូខ្ញុំកើត key string មួយឈ្មោះថា ERGRP key ហើយដាក់ key ID គឺ key លេខ1ទើបមកទៀត key string របស់យើងឈ្មោះថា Cisco 123អូខេអ៊ីទីទើបមកទៀតយើងចង់ apply interface ណា interface serial 00ចូល interface serial 00វាយពាក្យថា IP OSPS authentication បាទសំទោស IP authentication mode ERGRP លេខ1លេខ1នេះ AS ហើយ MP5 ពីក្រោយទៅទៀតយើងវាយពាក្យថា IP authentication key chain ហើយ ERGRP 1 key នេះយក key chain ខាងលើមកដាក់ហើយដល់ពេលចង់ apply interface មួយណាទៀតធ្វើដូចគ្នាអញ្ចឹងទៅ apply key នឹងតែមួយក៏បានយើងបង្កើត key ផ្សេងមួយទៀតក៏បានអូចាំសម្រាប់តែមួយអាចបង្កើត key chain បានច្រើនអានេះពួក IP version 6គឺអត់មានអីខុសគ្នាទេគឺគ្រាន់ថាខុសគ្នាគឺយើងប្រើពាក្យ IP version 6ពីមុខប៉ុន្តែ key chain គឺតែមួយ key chain យើងទាញអាមុនមកប្រើក៏បានបង្កើតថ្មីក៏បានដែរហើយដល់ពេលចង់មើល authentication វាយើងចូល IP neighbor app អត់បើថា neighbor app អូខេបត់ app ទេមើល debug IP ERGRP event ទៅចឹងឃើញប្រាប់ថាអូខុសអីគេខុសពី smart key ឬខុសអីគេជាឃើញឥឡូវយើងសាកធ្វើតិចមើលតោះគឺប្រហែល option មិនទី1 bandwidth utilization ទី2 hold on timer ហើយជាមួយនឹង hello ដល់ពេលទី3គឺតទៅជាមួយនឹង authentication យើងមិនមានក្នុងប្រាក់ទីយើងអត់ដែលមានទេ propagate fora propagate អានេះដូចធ្វើហើយដែរជាងនោះ propagate នេះ propagate មានអីបាទទេប្រើចូលក្នុង router បើ static reduce static ក៏បានអូខេឥឡូវខ្ញុំសុំតប្រហែល slide នេះដើម្បីយើងដោះស្រាយបញ្ហាវាគឺ layer 2នេះតែម្ដងក្នុង layer ខាងក្រោយនេះវាមានcompany authentication មានឲ្យចូលក្នុងនឹងតែម្ដងឥឡូវតើយើងមើលវិធីដោះស្រាយ OSPS តិចហើយ ERGRP អញ្ចឹង ERGRP ដើម្បីដោះស្រាយវាគឺយើងអាចប្រើ command ដូចខាងក្រោមដើម្បីដោះស្រាយ so IP ERGRP neighbor ដើម្បីមើលថាតើ neighbor វា up ឬក៏អត់មាន up បើ up គឺឃើញបើមាន agency គឺឃើញអត់មានទេក៏ឃើញ so IP raw ដើម្បីមើលថាតើ raw ដែល learn ពី ERGRP នឹងមានអត់បើ raw ដែល learn ចេញពី ERGRP ចេញអសអីគេឌីចុះបើសិនជា external raw ERGRP ឌីហើយមាន EA ទេមែនទេអូខេអត់មានដូច X ដែរអត់អូខេមាន EA ហើយដល់ពេល so IP protocol មើលអីឃើញបានខ្លះយើងឃើញ AS number router ID network យើងអត់ថាយហើយសាមារាយរាវយើង involve អត់ហើយមានដូចជា passive interface
ខិតដែលយើងដាក់ថាស៊ីនពេលគឺឃើញក្នុងហ្នឹងហើយដល់ពេលខាងក្រោមដូចគ្នាទេ command នេះគឺ dedicate ដូចគ្នាគាត់ថាមួយប្រើក្នុង IP version 6មួយប្រើ IP version 4អូខេឥឡូវនេះដើម្បីដោះស្រាយវាគេថាអឺទី1គេសួរយើងថាឥឡូវយើងមានបញ្ហា routing អញ្ចឹងយើងមើលថាតើ interface វា operational អត់បើសិន interface operational អូខេយើងអាចសួរក្នុងមួយទៀតថាតើ eagp នឹង enable អត់ដើម្បីដឹងថា eagp enable ឬអត់ enable យើងប្រើ command នេះគេទៅ IP protocol អញ្ចឹងឃើញហើយមួយទៀតតើ eagp នឹង eagp យើង enable ត្រូវ AS ដូចគ្នាអត់យើង AS 1គេក្នុង AS 1ដែរអញ្ចឹងយើងប្រើ command នេះដើម្បីមើលឃើញថា AS យើង enable AS ប៉ុន្មានទៅ IP protocol ឃើញហើយហើយដើម្បីយើងចង់មើលថាតើយើងមានដាក់ passive interface ឬក៏អត់ងាយប្រើ command នេះដើម្បីមើលទៅ IP protocol ក៏ឃើញចូលរ៉ាំនេះក៏ឃើញដែរឥឡូវគេសួរយើងថាឥឡូវយើងមានបញ្ហាទាក់ទងនៅ routing ហីអ្នកគេសួរថាអូខេឥឡូវ routing ទាក់ទង eigp អញ្ចឹងគេសួរថាតើ neighbor table មាន neighbor learn មកអត់បើថាមានអូខេបើថាអត់មានទេដោះស្រាយបញ្ហាមូលហេតុអីបើ neighbor អត់ learn ពាក្យច្រើនបញ្ហាគេដល់ neighbor របស់យើងអត់ស្គាល់គ្នាទី1យើងអត់បែរ command network អត់ថាយទី2គេអូខេ call subnetឬក៏ passive interface អញ្ចឹងទៅទី3អូខេ AS number អាចលទ្ធភាពដែលអាចមិនខ្លាចជា number ដែរហើយទៀតចុះ timer វាបញ្ហាអត់ eigp timer អត់បញ្ហាទេ ospf timer វាគឺត្រូវដូចគ្នា eigp អត់បញ្ហាទេ router id គឺមិនខុសគ្នាបើសិនជាវាដូចគ្នាវា generate បើខុសគ្នាតែថាយើងបៃ command តាមទៅ ID ហ្មងអត់ស្គាល់គ្នាសំខាន់មួយទៀតគឺ authentication ក៏ key ដូចគ្នាបានវាស្គាល់គ្នា key ខុសគ្នាស្គាល់គ្នាទេអូខេឥឡូវបើសិនជាករណីបាត់រាវយើងធ្វើម៉េចបាត់រាវឧទាហរណ៍ថាបាត់ default រាវបើសិនជាបាត់ default រាវធ្វើម៉េចយើងទៅមើល router ណាដែលមាន default រាវចេញទៅក្រៅហើយមើលវាថាតើវាបានបញ្ចូល default RAM មកក្នុង routing domain យើងអត់ក្នុង eigp domain យើងអត់អញ្ចឹងដើម្បីបញ្ចូល default RAM គឺយើងប្រើ command redistribute static ហើយមួយទៀតឧទាហរណ៍យើងមានពីរផ្លូវផ្លូវខាងណេះខាងណេះហើយយើងផ្លូវខាងណេះមាន speed ល្អតែ RAM យើងលើតាមផ្លូវខាងណេះអញ្ចឹងធ្វើម៉េចដើម្បី for ផ្លូវខាងណេះឲ្យ RAM ទៅតាមផ្លូវខាងណេះគឺយើង change bandwidth ប៉ុណ្ណាអូខេឥឡូវឧទាហរណ៍កណ្ដាលហា creativity គឺថាprivacy for neighbor agency from between two direct connected router is layer 3 creativity អញ្ចឹងគេថាបញ្ហា router នេះ router នេះហើយ router នេះអញ្ចឹងដើម្បីដឹងថាតើមុននៅយើងធ្វើ eigp យើងត្រូវ ping វាមើលសិនបើ ping វាស្គាល់គ្នាអូខេចាំយើង enable router eigp បន្តែថាយើង ping scroll ហើយអញ្ចឹងពេលយើង enable អត់ដែរអញ្ចឹងមិនមែនមកពីបញ្ហា layer 3 ទេអាចមកពី authentication អាចមកពីយើងភ្លេចបាយ command network អីអញ្ចឹងទៅអ
ូខេហើយយើងចង់មើលថាតើ parameter យើង interval អីខ្លះឧទាហរណ៍ដូចជាមាន passive interface មាន advertise network ប្រមាណ router ID យើងប្រមាណយើង interval AS លេខប្រមាណអញ្ចឹងយើងអាច source IP protocol មកទៅឃើញមកក្នុងនេះគេមានឧទាហរណ៍យើងអត់ឃើញទេអញ្ចឹងអានេះយើង source IP protocol ទៅគឺឃើញព័ត៌មាននឹងទាំងអស់តែម្ដងហើយមួយទៀតយើងចង់មើលថាតើយើង advertise interface ណាខ្លះយើងបី command network advertise ណាសម្រាប់ថា passive របៀបសូរយើងដែរអញ្ចឹងពេលយើងបី command network advertise គឺពេល source IP HTTP interface គឺវានឹងពលិះប្រាប់យើងហ្នឹង interface នេះ interface នេះគឺយើងបានបី command network advertise OSPF ក៏សូរយើងដូចគ្នាអញ្ចឹងកន្លែងនេះអត់ប្រាប់ថា passive ឬក៏អត់ passive ទេអូខេនេះតតងជាមួយនឹង command command ខ្ញុំយើងនិយាយមិនខាងលើហ្នឹងតតងជាមួយនឹង SOAP IP protocol អញ្ចឹង SOAP IP protocol ឃើញថា router យើង enable eRGP លេខ1អញ្ចឹងកន្លែងនេះ omit ខ្លះហើយទៅទៀតសំខាន់កន្លែងនេះគឺយើងមាន passive interface នៅក្នុង passive interface របស់ eRGP មានតែម៉េចអញ្ចឹងវាកំបោយវា send receive update លើ interface ហ្នឹងអានឹងដូចកំបោយតែ send ហើយ receive អាចទទួលបានចឹងអត់យើងអត់ឲ្យ send traffic update ទៅលើ interface ហ្នឹងទេអ៊ីនធឺហ្វេសដែលគេមកឡានរបស់យើងតែអត់មានគ្នា router ណាទៀតហើយដល់បីចង់ configure ជា passive យើងចូលក្នុង interface វាទៅចូលក្នុង router eRGP លេខ1ចឹងទៅយើងវាពាក្យថា passive interface ហើយដាក់ interface ណាដែល passive ទៅបើយើងចង់ disable ចោលយើងវាយ no passive ក្រោយក៏ប៉ុន្តែបើយើងចង់ enable passive role interface ទាំងអស់ឧទាហរណ៍ថា router យើងប្រើ sub interface 1000 sub interface យើងអត់ចង់គួយទៅដាក់ passive interface 1 ឬ 1000 interface ទេយើងចង់បាយមួយ command បាត់ interface ទាំងអស់ហ្នឹងបាយ command មិនបាទដាក់មេអត់បានទេមេអា sub interface នៅតែបើកចឹងយ៉ាងយកវាពាក្យថា passive interface default ចឹងទៅគឺវាបាត់ទាំងអស់មកទៅមកទៀតបើយើងចង់បើកវាវិញគឺយើង no passive interface ណាដែលយើងចង់បើកមួយមួយបាទណាអានេះយើងហើយក្នុង OS ដូចគ្នាចា៎ណា passive interface ហើយដាក់វា default ពីក្រោយហើយដល់ពេលយើងចង់បើកវាគឺយើង no passive ចោលទៅ no passive ប្រហែល interface ដែលយើងចង់បើកទៅគេឥឡូវឧទាហរណ៍ថាយើងករណីនេះគឺយើងអត់ស្គាល់ network នេះអញ្ចឹងបញ្ហាគឺអាច network អត់ advertise យើងទៅមើលថា network នេះនៅក្នុង router ណាទៅទៅមើល advertise មកវាស្គាល់ហើយអូខេអញ្ចឹងឧទាហរណ៍មិញយើងមិនអត់ស្គាល់ network នេះមែនទេ 10.10.10.0/24 ដល់ពេល command network advertise គេ advertise ឲ្យយើងនេះអត់មិញអត់ advertise យើង advertise 172 192ចុះមាន10ផងអញ្ចឹងចង់ advertise វាគឺចូលក្នុង router នឹង advertise វិញទៅចូល router eRGP លេខ1 by command network ហ្នឹងទៅអញ្ចឹងបើសិនយើង by command network អញ្ចឹងគឺវានឹង summarize ឲ្យថា role IP ណាដែលមាន match network ហ្នឹងគឺវានឹងយក network advertise ទៅមកអញ្ចឹងយើងមិនបាច់ដាក់សັບណាស់ពីក្រោយទេអានេះប្រើសັບណាស់ឬប្រើបាល់ខាត់ណាស់ប្រើថាបាល់ខាត់ណាស់ប្រើសັບណាស់ទេអ
អានៅក្នុង OSPF វាជាពីបាយទេបាយតាប៉ណ្ណឹងគឺបានគឺវានៅតាមដាទៅជា class full របស់យើងអញ្ចឹងគឺម៉ាច់ណាម៉ាច់ IP ណាដែលមានក្បាល10ឲ្យតែមានក្បាល10នៅក្នុង interface ណាគឺវាយកអា network ទាំងអស់ហ្នឹងអេតថាយទៅគុណវិបត្តិវាគឺឧទាហរណ៍ថាយើងចង់ម៉ាច់តែមួយ interface ទេយើងវាយកម្មនេះគឺឲ្យតែមាន interface ណាដែលប្រើនៅក្បាលលេខ10គឺម៉ាច់ទាំងអស់អញ្ចឹងវាយក network អេតថាយទាំងអស់ពីច្រើនយើងអត់បែរអញ្ចឹងទេពីច្រើនចង់ security reason គឺយើងបែរឧទាហរណ៍ថា IP interface ហ្នឹងមិនបាន 10.10.10.1 អញ្ចឹងដាក់ 10.10.1 ហើយដាក់000ពីក្រោយអញ្ចឹងតែមួយ interface ហ្នឹងទេអត់មាន mistake ទេអូខេនេះទៅតោកជាមួយ auto samurai session អញ្ចឹងសម្រាប់យើងរៀន samurai ម្ដងហ្នឹងណា GPL EIGP គឺ auto samurai ក៏ប៉ុន្តែ AS version ណាអត់ samuraiversion 15ហើយនឹង12អឺដូចជា12អឺ33ពីក្រោយតាម3ក៏ប៉ុន្តែ IP version 6ដូចជាអត់ support auto samurai ទេ IP version 6 VGP គឺអត់មាន samurai IP version 6ទេគឺ IP 6គឺ subnet mask 11បើ IP version 4គឺវា automatic samurai យើងនេះគេថា is the discontinuous network auto samurai call the consistent routing ស្អីគេ discontinuous network លើកលើពីនេះអត់ពីនេះខ្ញុំលើកប្រាប់ម្ដងតែខ្លាចយើងចាំមិនបាន discontinuous network មានន័យថាម៉េចមានថ្មីអាហ្នឹងខ្ញុំរត់ប្រាប់វិរៈទី2យកចំបាត់ពើអស់លីងហ្នឹងអូតាមរយនេះដែរអត់ទេតែពីថាស្គាល់ពីកើតចាក់គេថាបើសិនយើងមានរបអូតូទីសម្បាយបើរាយយើងមានដាក់ស្គាល់ពីកើតណេតវើវាមានបញ្ហាយើងពីថាស្គាល់ពីកើតបែបហ្នឹងថាយើងមានរ៉ាដឺលេខ1លេខ4ដល់2ហើយលេខ4ដល់5បាយណាតាមលេខ IP 172.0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 .
ចាប់ដាក់ចឹងគេថាថ្ងៃទី2ជាឡាមេពុទ្ធទៅដល់ស្រាប់ពុទ្ធបានដល់នេះវិញទីដល់ថាស្គីនេះរមេនេះក៏មេណាចាប់ហើយមានអត់ជាប្រតិទីជា16មាន0 0ដល់ចឹងគេថាតែតាសម្រាប់យើងនេះអត់ទាំងទី class លើបាយើងនេះមិនមិនមកទៅទេកាលពីដល់ទៅគូនេះតែប្រយ័ត្នតែប្រាយើងតែប្រយ័ត្ន2 16 0 0 16ដែរហើយទៅតាមទៅនេះគឺមិនមែនមកតែតែតែស្គីតែតែប្រវេតែតែអញ្ចឹងគេយកតាមនេះណាក្រៅគឺគេលើតាមនេះនេះគេឃើញថាអានេះស្គីអត់ទៀតមកតាមនេះណាយកគេផ្ដោតណាស់នេះចុះសិនគេខ្វាយអត់ថាណាឬក៏ចាប់ទៅប្រែទៀតតែ
ទៅបានអានេះមកវិញទៅអាតាមានគុណតែសោះតែវាយកពីថាបាច់ណាអានេះថាជា discontinuous network ហើយអាចពីថាហើយថាអេគឺទៅថាគុណគុណទៀតតែបើថាសោះបាច់ណានេះគឺត្រូវពីសោះក៏ថាបាច់អញ្ចឹងវាថា network discontinuous network ហើយថា network វាមិនខាតតែវាមិនខាតនឹង IP របស់យើងទៅដល់class 1 1ទៀតតំណ network super net តែមួយទៀត super net នៅសម្មារទាំងអស់ហ្នឹងអានេះគេហៅថា discontinuous network ហ្នឹងវាប្រមាណទៅវាសម្មារឲ្យយើងដែរវាប្រមាណអានេះគឺថា access នេះដើម្បី check ថាតើ interface ហ្នឹងមាន IP network ប្រមាណcommand កន្លែងយើងវាយ command កន្លែងនេះអត់តាកតងជាមួយនឹងឥឡូវយើងវាយកន្លែងនេះយើងវាយសាមារ៉ាយមែនទេកន្លែងនេះគឺអត់តាកតងជាមួយនឹងការអេរ៉ាថាយឥឡូវខោតវាយ command server នេះទៀតយើងវាយ command server យើងវាយថា project key គេតោះ6គេគេតោះ key ថា store តែបានថា store 255សួរថាវាអេរ៉ាថាយតាមពេលពុទ្ធសាសនាអមៀនពីពតពីតាប្រាគឺថាខ្លាស់គូរបស់នេះតាប្រាគឺថាកម្មនេះគឺមានន័យថាតើអាចពីអ៊ីនធឺហ្វេសថាខ្លះដែលបាច់លើអាសេទីវិទ្យានេះវាតែមានបែកឆែកកថាមានអ៊ីនធឺហ្វេសបានទីក្នុងនេះបើគេបើយកតែបកាយនេះអាចអាចថាគួរតែអាចថានេះវាមិនអាចពីមិនតែប្រែតែចំណាក់ពូនេះបាទវិធី16 10 10អានេះជា IP ថា2អញ្ចឹងវារសារាយថា2អញ្ចឹងប្រសិនបើយើងថាអាកន្លែងថា2ណាចាក់ថា10ណាចូលនេះថា IP 1ណាបាទ10អញ្ចឹងតែថាវាមកទៅពេល1ឯងហើយយក IP ទៅកាន់ IP ហើយអត់ដែរអត់ដែរយកមកវិញពីបងទៅតាមថាវាតែជាតាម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 ហើយយក network ID របស់ interface នឹងដើម្បី error ថាទៅបើសិន interface នឹងជា classless មានសម្មារជា class full បើតើយើងមាន comment ថា auto សម្មារនឹងអត់មាន enable ទេ auto ទីសម្មារគឺគ្រោះថ្នាក់ជិតអត់ enable ទេអូខេឥឡូវសិក្សាធូរលំហាត់យើងមើលតើឥឡូវយើងលំហាត់ default propagation នេះអានេះស្រួលពេកបាច់ធ្វើវាយតែ command redistribute default ram មួយបាត់ redistribute static តាមបាត់ហ្នឹងទេអូខេឥឡូវយើងនេះខ្ញុំធ្វើ drop outsourcing តែម្ដងដោះស្រាយបញ្ហាវាអញ្ចឹងបញ្ហាអាចមកពី authentication អាចមកពីយើងអត់បែក command ឬក៏ថា
ឥឡូវយើងសួរមើលគេមើលថាគេអញ្ចឹងអានេះមិនបាច់ fault ទេអានេះគេធ្វើយើងហើយហើយអញ្ចឹងគេថានៅក្នុង activity នេះ you will trouble something eigp neighbor issue អញ្ចឹងសំខាន់យើងសួរ ip os ឬ eigp neighbor មើលអូខេអញ្ចឹងទៀតយើងមើលថាតើ network ណាដែលយើង configure ខុសហើយដោះស្រាយបញ្ហា network configure ខុសថានេះគឺជាយើងសួរមើលទៅយើង record ទុកទៅអូខេឥឡូវចាប់ដើមមើលតើអញ្ចឹងយើងចូល router លេខ1សិន router លេខ1គួរមាន neighbor ប៉ុន្មានអានេះ1អានេះ1 2ទេអានេះអត់មានទេអូខេឥឡូវយើងចូលវាមើលចូល IP eGP neighbor អត់មានតែ1សោះឥឡូវរបស់យើងយើង enable process ID លេខប៉ុន្មាន AS លេខប៉ុន្មាននេះវាប្រាប់ថាEIGP for process លេខ11អញ្ចឹងយើងចូល IP protocol មើលមកអញ្ចឹងរបស់យើងគឺ inbound លេខ11ណាយើងបើ advertise network 3ឯនេះ 172.31.10.0 172.31.40.2 24 172.31.40.2 33ឥឡូវយើងមើល interface របស់យើងមាន IP ប៉ុន្មាន do so IP interface brief so IP routed អញ្ចឹងបើយើងត្រូវអត់ network ID របស់យើងទី1ត្រូវទី2ក៏ត្រូវដែរទី3អូខេត្រូវទៀតអញ្ចឹងបញ្ហាអីគេអូខេឥឡូវយើងថាយើងរបស់យើងអត់អីឥឡូវចូលរ៉ាមនេះមួយសិនមានដាក់ authentication ដាក់អីអត់ចង់ចូលឌីបាកមើលហ្មង IP eGP event ដូចជា packet ឯងមានទៀតអត់មានប្រមាណ debug ទេអូខេឥឡូវចូល running វាសិន interface របស់យើងមាន authentication អត់អត់មានទេអូខេឥឡូវគឺយើងប៉ណ្ណេះហើយ no auto សម្រាប់យើងដាក់ឲ្យទៀតអូខេអញ្ចឹងរបស់យើងមានបញ្ហាឥឡូវទៅមើលរបស់គេមើលរ៉ាទ័រលេខ2រ៉ាទ័រលេខ2មើលវាមកមានបញ្ហាអីគេ so IP protocol so IPជាជា IP neighbor ហ្នឹងចុះអត់ចឹងបញ្ហាឃើញគេនេះ echo គ្នាបានមែនទេចូល running អត់ចូល IP protocol នេះរបស់គេ process លេខ1អឺរបស់យើង process 11តែឥឡូវគួរយកតាមណាគេមានក្នុងរហ័សគេប្រាប់អត់បាទមើលទី3ទៀតសិនណាចូល IP protocolអានេះមួយដែរអញ្ចឹងមែនថាខាងនោះខុសហើយមែនទេគេឥឡូវខ្ញុំមើលនៅក្នុងផាតមួយមើលមានប្រាប់អត់អូខេឥឡូវគេអត់ប្រាប់ទេអញ្ចឹងគឺយើងយកប្រសេះតាមមតិពីច្រើនយើងថាមិនអីគឺលេខ1អូខេឥឡូវត្រឡប់អានេះចោលដាក់លេខ1នេះអញ្ចឹងមុនលុប copy ទុកផងបាច់បែបដងទៀតអូខេអញ្ចឹង configure terminalno ya gp router ya gp 11ចឹងដាក់ router ya gp លេខ1ហើយផាសចូលវិញមកចឹងណៃបើយើងអាប់វិញហើយ so ip ya gp neighbor ចេះឃើញ12ឥឡូវនេះមាន neighbor អត់ so ip ya gp neighborឃើញតែមួយបាត់មួយទៀតអានេះមួយនឹងជាមួយណាគេ
ឈ្មោះទី1នេះតាមវាសេរីសូលសូលនេះសូស៊ីពីណៃបើអូខេអញ្ចឹងសូលសូលគឺចែកទៅរ៉ាទៅលេខ1អញ្ចឹងរ៉ាទៅលេខ3បាញ់ហាយគេរ៉ាទៅលេខ3ឥឡូវសូមមើល running វាសិនបាញ់ហាយគេសូ running មើល interface ដែលគ្នាទៅលេខ3គឺបានសេរីសូលនៅសូន /1អញ្ចឹង serial 0 លើ 0 /1គឺ IP របស់យើង172ប៉ុន្តែយើងមិនយើង add tie អត់របស់យើងគឺ add tie បាននេះ172នេះនេះ172.31.40.229ហើយយើងរបស់យើងដាក់តែ2 24ត្រូវអត់ so IP ដែរ bracket យ៉ាងខុសមែនមែនទេនេះនៅខ្វះ1យើងដាក់224គឺជា subnet ដែលគ្និចទៅនេះទៅណានេះគ្និចទៅ router លេខ1អញ្ចឹងយើងខ្វះ network នេះមួយទៀតអញ្ចឹងយើងទៅ add tie network នេះគេមួយទៀតអញ្ចឹងមិនថាក្នុង router មួយត្រូវមាន3 network add tie ហើយ interface ខាងក្រៅនេះអត់ add tie ទេនេះ IP public គឺជា IP address យើងដែល add tie public ចូលរបស់យើងហ្នឹងអូខេអញ្ចឹងយើងខ្វះមួយទៀតអញ្ចឹងទៅ add tie គេមកបើគឺធ្វើម្ដង router IP លេខ1 Wi-Fi network 172.31.40.228ហើយបាល់កាត់មក0008អញ្ចឹងណាបើមកអាប់អាស្វាយ IP IP neighbor អញ្ចឹងបាន7ហើយហើយ default router ម្ដងឥឡូវ router នេះមាន default router អត់ស្វាយ IP router router នេះមាន default router មែនទេអញ្ចឹងបោះយើងមាន default router ដែរអត់ខាងនេះចូល IP router មាន default router នៅអូខេមានតែអញ្ចឹងគេ receive យើងហើយឥឡូវយើងចង់មើលថាគេ receive default router យើងមើលខ្មែរគេថាគេធ្វើមិនដើម្បីបោះ default router ចូលក្នុង routing ERGP របស់យើងយើងមើល router លេខណា router លេខ2នេះមែនទេគេឡូសរ៉ានីងវាមើលគេធ្វើម៉េចនេះគេបាយខមមិនថា redistribute static static default route យើងជា static អញ្ចឹងវាយក static ហ្នឹងបោះទៅឲ្យតាមក្នុង domain របស់យើងខ្វះ67ទុកទៀត file គេឥឡូវមើល raw របស់យើង raw មានគ្រប់អត់ raw នេះយើងមានរ៉ាវគួរមានប៉ុន្មានរ៉ាវ router នេះគឺត្រូវមានអានេះអានេះអានេះបើហើយ default router មួយទៀតឥឡូវ30នេះមានអត់ស្វាយ IP រ៉ាវមែនស្វាយ IP រ៉ាវជា GP មាន1 2 3 3បើគេតាចុះខាងនេះមាន3ដែរអត់ស្វាយ IP រ៉ាវជា GP ចឹង1 2 3ខណៈអានេះដូចបាត់1ឯងបាត់ណាត្រូវមកគេតានេះវាមានអានេះត្រូវមានអានេះអានេះទៅពីអានេះត្រូវមានអានេះអានេះហ៎អានេះមកតានេះណាបាយបាយឥឡូវមើល check មើលហ្មងខោជីឥឡូវមើលទៀត
កម្មអីចឹងត្រួយគេចឹងអូខេឥឡូវមើលម៉ាស៊ីនភីងគ្នាស្គាល់អត់ធ្វើម៉េច you will verify end to end connectivity restore ឥឡូវភីងសានចង់ដឹងបើភីងស្គាល់យើងជោគជ័យហើយភីងអត់ស្គាល់បញ្ហាប៉ែលសាសិពូលសាសិពូលស្គាល់អស់ហើយបងអត់ទេជាបញ្ហាគេសូមមើលតិចមែនសូម IP ជា V number មាន passive interface នៅ passive interface ក៏មានហើយទៀត passive interface ក៏មានហើយ static ក៏មានហើយចុះនេះមាន passive interface អត់សូម IP protocol មាន passive interface អត់មានទៀតមានអស់ហើយចឹងខ្វាយគេ you will document the error and inventory ចឹងអត់ទុទេខ្លះសតដល់ document ណែអូខេឥឡូវធ្វើដែរឥឡូវទុប៉ុណ្ណឹងទៅបានទុប៉ុណ្ណឹងយកទៅអាហ្នឹងក្រុមណោយើងគេឲ្យធ្វើតែប៉ុណ្ណឹងឥឡូវធ្វើឡែកមួយទៀតធ្វើយើងមួយទៀតតងជាមួយនឹង integrated skill អញ្ចឹងអានេះគឺយើងសរុបការងាររបស់យើងមកអេឲ្យយើងធ្វើសិនណាគឺបណ្ដាលសិនណាព្រោះយើងធ្វើអានឹងមកប្រែសិនណាចាប់ធ្វើនេះក្រោយគឺអានេះវាច្រើនតិចអញ្ចឹងព្រោះយើងធ្វើអានឹងប្រែសិនណាគឺអំបញ្ចឹងលំហាត់ទី2គឺមាន network diagram នេះម្នេះអានេះអឺសម្រាប់ IP version 4ខាងនេះ IP version 6អូខេអញ្ចឹងលំហាត់ក៏ជួយគេអញ្ចឹងគេថានេះគឺជាអ្វីដែលគេអោយទៅមកទៀតនៅក្នុង activity នេះគឺយើងនឹងយើងនឹងត្រូវបានធ្វើទាក់ទងជាមួយនឹង eigrp version 4 version 6ជា separate network ហើយការងាររបស់យើង include ជាមួយនឹង enable eigrp assign router id change default hello timer ហើយនឹង configure ip eig summary session limit advertisement on eigrp អូខេចឹងគេថាទី1 eigrp សម្រាប់ ip version 4 implement eigrp សម្រាប់ ip version 4ដោយយើងប្រើ autonomous system លេខ1 use the class pool network address for loopback interface use the wildcard mask for /30 between router លេខ1និង router លេខ2ទៅ network edge use default method only eigrp update out of active eig serial advertise should not be in summary អូខេអញ្ចឹងមានន័យថា class full មានន័យថាម៉េចឥឡូវយើងមើលថត advertise ណានៅក្នុង router លេខ1អញ្ចឹងយើងមើល so ip drive so ip drive តិចតិចអញ្ចឹង loopback វាមានប៉ុន្មាន 10.31.0.0/25 អានេះ .31.0/20 ប៉ុន្មាន25អានេះ31.0ចុះបើសិនខ្ញុំបើខមមិនតា network តា advertise តា1តំបាច់បើច្រើនដល់បាច់មិនអានេះគេថា class full បែចទេ router eigrp លេខប៉ុន្មានមិនលេខ1អញ្ចឹងយកបាយ network
172.31.0.0នឹងគឺជា class របស់វាអញ្ចឹងគឺវាមានប្រមាណក្នុងនឹងគឺវាយកឲ្យយើងទាំងអស់មានប្រមាណអានេះ1ណាអានេះ1អញ្ចឹងយើងមិនចាំបាច់អឺគួយវៃ add time 11ទេតែបើទៀតគឺថានៅបើសិនយើងនៅក្នុងនេះនៅក្នុង router លេខ1 router លេខ2នេះគឺយើងប្រើជាលក្ខណៈអឺ slash 30 add time wildcard មកអញ្ចឹងឥឡូវ add time វាផងមកអានេះអា2នេះនេះអានេះអានេះខកគេ1អញ្ចឹងយើងអត់ថានេះខកគេ1មក Wi-Fi network 172.31.6.0.0.0.8 3អូខេអញ្ចឹងតែប្រណាំងបានហើយ loop back គឺវាយមក comment គឺ add tag ឲ្យទាំងអស់មកខាងលើហ្នឹងអានេះជា class full របស់វាតែក្នុងនេះវាមាន slash samurai របស់វាមែនទេអានេះ samurai អានេះគឺជា class less របស់វាមួយមួយយើងចាំបាច់វាយ network មួយមួយហ្នឹងទេវាចំណាយពេលច្រើនណាស់តែអានេះគឺយើងវាយ specific មួយទៅលោកបែកអត្តថាយទេដើម្បីយើងចង់សាមរាយដែរបើអត្តថាយបើអត្តថាយទៅវាមិនយកតែក្រាងអូខេឥឡូវមួយទៀតគេថា you the default method only ERGP update send out of serial interface អញ្ចឹងមិនដឹងថាម៉េច role interface ដែលមិនមែនជា serial គឺ passive job you the default method អូខេ default method គឺយើងប្រើម៉េច passive default តែមកទៀតយើងចង់បើកតែលើ serial ឯង serial interface ណានេះយើងធ្វើម៉េចដើម្បីបើក interface នេះ no passive serial 0លើ0លើ0នេះគឺជាអ្វីដែលគេចង់បានតែមកទៀតគេសួរថាគេប្រាប់យើងថាយើងអត់អោយ error ថាជាលក្ខណៈ summary រាវទេអញ្ចឹងយើងធ្វើម៉េច no auto summary អញ្ចឹង router មួយមួយគឺធ្វើដូចគ្នាអញ្ចឹងហើយ router អានេះឲ្យធ្វើ router ណាខ្លះតង2មែនទេអូខេអញ្ចឹងរៀបរៀង R1 R នេះដូចគ្នាអូខេឥឡូវខ្ញុំធ្វើលើនេះមួយទៀតអញ្ចឹងអានេះគឺយើងធ្វើដូចគ្នាមក configure terminal EIGRP លេខប៉ុន្មានលេខ1ហើយយើងមាន network របស់យើងប៉ុន្មានខ្លះទូសួរ IP ដែរហើយគិតទៅនេះយើងមានប្រមាណ network នេះហើយយើងប្រើ class full សម្រាប់ loopback ចឹងលោកបែកប្រើ class full មក class full វាអីគេ network 10.0.0.0ហើយដល់ពេលទៅ serial គឺយើងប្រើ network 10.10.8.0.0.0.3 អានេះគឺជា class less របស់វាទៅមកទៀតគេថា role interface ទាំងអស់គឺយើងយើងប្រើពី default គឺមានន័យថាយើងប្រើ passive default យើងបិទទាំងអស់ role interface ទាំងបិទទាំងអស់ទៅមកទៀតយើងបើក interface ណាយើងចង់បើកគឺបើក interface serial បើក interface serial 00 សារ interface នេះគឺវាមាន update ទៅ router ផ្សេងផ្សេងទៅបន្តគឺយើងបែរពាក្យថា no auto summary ដើម្បី disable auto summary ចោល so IP ERGP neighbor អាចមានអញ្ចឹងគេឡៅ router នេះមានត្រូវការ configure អត់បាទចូលចូលអូខេចឹង router នេះក៏ configure ដែរចឹងគេថាទៀតគេថាយើង configure router នឹងហើយអូ
អូខេទៅមួយទៀតយើងត្រូវ configure ឬ router X X router configure ដែរ X router គឺយើងប្រើប្រាស់configure directly attached default route on X router to propagate default route to EDGFP configure serial interface between router 1 និង 2ដោយប្រើ hello interval គឺលេខ10វិញចូលទៀតសម្រាប់ IP អូខេឥឡូវយើងគូដើមដែរមកអញ្ចឹងគេថា router នេះគឺវាត្រូវមាន night bridge មកនេះដែរអូខេអញ្ចឹងគឺធ្វើវាសិនចូល run នេះអូខេអញ្ចឹងអត់ទាន់មានអីទេក៏ picker terminal router EGFP លេខ1អញ្ចឹងឌូ so IP រាវឌូ so IP រាវអញ្ចឹងវាមានរាវច្រើនអញ្ចឹងយកអត់នេះគិតទេអូខេគិតទីវាមាន by network អញ្ចឹង add type by of 2 network នឹងទៅអា network ទៅ internet អត់បាច់ add type ទេអញ្ចឹង add type 2 network ហ្នឹងគឺ network 10.10.8.0.0.0.3 ទៅទៀត network 172.31.0.6.0.0.3អូខេទៅមកទៀតគេថាធ្វើម៉េចដើម្បីឲ្យ router នេះបោះ default route ឲ្យគេអញ្ចឹងដើម្បីបោះ default route ឲ្យគេយើងប្រើ command នេះគេRedistribute static okay so IP route មាន default route អត់ default route វាអត់ទាន់មានផងដែរអញ្ចឹងគឺត្រូវ configure default route ឬ router នេះផង default route វាចែកអ៊ីនធឺណិតអញ្ចឹងអ៊ីនធឺណិតវាចែកតាមផ្លូវណាឥឡូវមើលអ៊ីនធឺណិតចែកតាមផ្លូវណា IP route នេះអញ្ចឹងអ៊ីនធឺណិតវាចែកតាមផ្លូវនេះអញ្ចឹងធ្វើ default route គេមួយផង router EGFP លេខ50តោះ IP routeចាំឡើយបើសិនយើងគីចង់ឲ្យសាមារ៉ាយនេះឲ្យ router នេះសាមារ៉ាយ IP នេះ send មក router នេះហើយ router សាមារ៉ាយ IP នេះ send មក router នេះធ្វើម៉េចសាមារ៉ាយត្រូវអត់អានេះសាមារ៉ាយចូលបាន network ប៉ុន្មានអញ្ចឹងយើងមើល octet ណាដែលខុសគ្នា octet ទី3ម្នាក់អានេះ0 0អានេះ1 1អញ្ចឹងខុសគ្នាតែហ្នឹងទេអញ្ចឹងយើងបំបែកអានឹងទៅ0 0 0 0ទាំងអស់ម្នាក់បំបែកបែកផងអានឹងស្រួលស្អីហ្នឹងបាទតាមបែបអញ្ចឹង notepad អញ្ចឹងកន្លែងនេះ 172.31 គឺយើងទុកដដែលហើយ 0.1/25 អូខេអញ្ចឹងអានឹង25នៅ25ទៅតែដល់ពេលយើងយកគឺយើងយកតា octet នេះដែលយើងមកបែបនេះហ្នឹង0 0 0អូខេហ្នឹងហើយ2 4 6 8តែ100បាច់ខ្វល់ទេ100គឺ00ទាំងអស់ទៅអូខេហើយដល់ពេលយើងបំបែកអាកណ្ដាលមួយបាច់បែកទេអាកណ្ដាលទុកចោលទៅបំបែកតែចុងក្រោយដែលធំជាងគេ 172.31.0000123456 ចាំខុសនេះកន្លែងណាខុសនេះកន្លែងនេះមែនទេអូខេចាំកាត់វាតាមនឹងចោលអូខេចឹង network ថ្មីរបស់យើងគឺបានប៉ុន្មានnetwork ថ្មីរបស់យើងគឺយកអាក្បាលមុខគឺ 172.31.
ចិត្តសូនហើយចិត្តសូនស្លាប់បានឡើយពីមុននេះមាន25ផងអាចសោះ25ទាំងអស់តែបើយើងយើង32ហើយយើងថែមបិទយើងកេឡណេយើងមិនបល់25មុនប៉ុន្មានទេសំខាន់គឺយើងថយមកអញ្ចឹងបើសិនជានៅកន្លែងនេះ24បដកមួយទៀតគឺសល់25អស់មក23អូខេឥឡូវមួយទៀតអាក្រមនេះអាក្រមនេះស្មើប៉ុន្មានអាក្រមនេះចង់សំរាយវាហៅយកហ្មងបងនេះ10.10.0ស្លាប់ប៉ុន្មាននេះបងប្អូនអានេះ000ទាំងអស់មែនទេលេខអាលេខ4ធំជាងគេអញ្ចឹងអាលេខ4បែកតបាយនារីហ្មង000លេខ1 0ហើយនឹង0អញ្ចឹងប្រែថាវាមានលេខ1 00អញ្ចឹងកាត់3ខ្ទង់ចោលក្រោយមែនទេអញ្ចឹង24ដក3ចោលអញ្ចឹងសល់ស្លាប់21ចិត្ត10ចិត្ត10ចិត្ត0ចិត្ត0ស្លាប់21ប៉ណ្ណឹងហើយចង់សំរាយអានេះចន្ទក្រាធ្វើមិនទៅគេឡៅទៅទៅមកលេខនេះទៅគឺថាម្ដល interface real 0 IP សំរាយ IP ពីលេខបានលេខ1ត្រូវ address មកដាក់ project 231 0បាល់កាត់បាសវាគឺនេះបាល់កាត់បាសឬសំសំណែនបាទសំណែនបាទ254 0ត្រូវណាតាម83អូខេឥឡូវខ្ញុំធ្វើលើមួយទៀតលើនេះមួយទៀតអានេះធ្វើមិនបាច់មកខ្ញុំផ្លិច disable auto samurai អូ disable ចាអូខេឥឡូវខ្ញុំធ្វើនេះមួយទៀតយ៉ាងនេះ interface serial 0 លើ0លើ1អញ្ចឹងIP samurai address eagp លេខ1 address 10.10.0.0ឆ្លាស់21បាទ255ចឹងណាលេខ1ពី38អានឹងសំណែនម៉ាននឹងសំរាយស្មើនឹងស្លាសំរាយមិនហ្នឹងនេះមិនប្រើខាត់ម៉ាសទេសំរាយតាកតងនឹងក្រៅគឺយើងប្រើសំណែនម៉ាសអាសេសលីគឺយើងប្រើបាល់កាត់ម៉ាសកម្មន់ network នេះដូចជាអាសេសលីអញ្ចឹងកម្មន់នេះអេតថាយគឺជាសំរាយទេសំរាយរាវអញ្ចឹងគឺជាសំណែនម៉ាសវិញនេះ IP version 4ប៉ុណ្ណឹងហើយ IP version 6ស្រៀងគ្នាដែរអូខេឥឡូវយើងទុកអានេះរៀនថ្ងៃក្រោយទៀតទៅយើងសម្រាប់ហ្នឹងសិនណាចឹងខ្ញុំ save lab ទុកមួយចាំធ្វើថ្ងៃក្រោយទៀតចឹងយើងទៅផ្ទះវិញជួយធ្វើខ្លួនឯងផងវិញខ្ញុំកែឲ្យទៀតបាទលេខ1គឺ255ជិះ255 238 0អានេះគឺស្មើជាមួយនឹង255ជិះ255ជិះ254 0អូខេឥឡូវយើងទៅវិញជួយធ្វើលំហាត់នេះមួយផងអាទិត្យយើងនេះអញ្ចឹងអាចារ្យយើងរៀនលំហាត់បន្ថែមអានេះបាទគេតក្រេតស្គីលតើក្រោយដែរចូលតែយើងចង់មានរៀនយើងអាចចប់សិនហើយយើងសោះតែមានរៀនទេ
មកមានរៀននោះស្រួលទេតែម៉ាត់ដូច10ស្លាយជាងនេះរៀនចុងក្រោយប៉ុន្តែយើងនឹងធ្វើនេះយើងនឹងធ្វើ practice មួយអាទិត្យក្រោយយើងធ្វើ practice ពេកហើយអាទិត្យក្រោយមកទៀតយើងឲ្យសម្រាប់មួយអាទិត្យទៅចាំចុងសប្តាហ៍ចាំប្រឡងអញ្ចឹងយើងត្រៀមប្រឡង chapter ហើយអស់ទៅហ្នឹងហើយ